បាទសួស្តីអ្នករៀនសិក្សាបកប្រែកាសែតទាំងអស់គ្នាបាទថ្ងៃនេះយើងចូលដល់អត្ថបទថ្មីមួយទៀតដែលមានចំណងជើងថា North Korea reckless missile launch need robust global response G7 បាទអញ្ចឹង reckless ហ្នឹងគឺគ្មានការគិតពិចារណាបាទឬក៏គ្មានការប្រុងប្រយ័ត្នបាទ missile launch ហ្នឹងការបាញ់ missile robust ហ្នឹងខ្លាំងខ្លាអញ្ចឹងយើងបកកន្លែងនេះមុនG7 ក្រុមប្រទេស G7 ដែលមានសេដ្ឋកិច្ចលឿនទាំង7បាទអញ្ចឹងកន្លែងចុច2នេះគឺស្មើនឹងសេតបាននិយាយថាបាទអញ្ចឹងយើងចាប់ផ្ដើមបកចំណងជើងមានថាក្រុមប្រទេស G7 បាទបាននិយាយថាការបាញ់មីស៊ីលបាទការបាញ់មីស៊ីលដោយគ្មានការគិតពិចារណារបស់កូរ៉េខាងជើងចាំបាច់ត្រូវមានការឆ្លើយតបពីអន្តរជាតិឲ្យបានខ្លាំងក្លាបាទប្រហែលថ្ងៃមុននេះគឺកូរ៉េខាងជើងបានសាកល្បងមីស៊ីលការបាញ់មីស៊ីលឆ្លងទ្វីបបាទអញ្ចឹងសូមបងភាសាទៀតប្រទេស G7 បាននិយាយថាការបាញ់មីស៊ីលឆ្លងទ្វីបដោយគ្មានការគិតពិចារណារបស់កូរ៉េខាងជើងចាំបាច់ត្រូវមានការឆ្លើយតបពីអន្តរជាតិឲ្យបានខ្លាំងក្លាបាទអញ្ចឹងយើងមើលរូបភាពនេះបាទចឹងយើងមើលពាក្យណាបាទ reckless គ្មានការគិតពិចារណា reckless បាទគ្មានការគិតពិចារណា robust បាទខ្លាំងក្លា intercontinental ballistic missile បាទ missile ផ្លោងឆ្លងទ្វីប undisclosed បាទមិនបង្ហាញឲ្យដឹងបាទអញ្ចឹងយើងមើលនេះគឺជារូបថតហើយនេះគឺការបរិយាយពីរូបថតបាទអញ្ចឹងយើងបកកន្លែងការបរិយាយពីរូបថតថា in this and that it photo provided December 18, 2023 by the North Korean government, North Korean leader Kim Jong-un, his doctors, and an official what it says is an intercontinental ballistic missile launching from an undisclosed location in North Korea. បាទអញ្ចឹងនៅក្នុងរូបថតបាទអញ្ចឹងនៅក្នុងរូបថតដែលมันបង្ហាញថ្ងៃខែដែលបានផ្ដល់ដោយរដ្ឋាភិបាលកូរ៉េខាងជើងកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2023មេដឹកនាំបាទកូរ៉េខាងជើងលោកគឹមចុងអ៊ុនហើយនឹងកូនស្រីរបស់គាត់ហើយនឹងមន្ត្រីម្នាក់បាទហើយនឹងមន្ត្រីម្នាក់បានឈរមើលនៅអ្វីដែលខ្លួននិយាយថាបានឈរមើលនៅអ្វីដែលខ្លួននិយាយថាគឺជាការបាទគឺជាការបាញ់មីស៊ីលផ្លោងឆ្លងទ្វីបពីទីតាំងដែលมันបង្ហាញឲ្យដឹងនៅក្នុងប្រទេសកូរ៉េខាងជើងបាទសំរងទៀតចឹងនៅក្នុងរូបថតដែលมันបង្ហាញថ្ងៃទីបានផ្ដល់ដោយរដ្ឋាភិបាលកូរ៉េខាងជើងកាលពីថ្ងៃទី18ខែធ្នូឆ្នាំ2023មេដឹកនាំកូរ៉េខាងជើងលោកគឹមចុងអ៊ុនហើយនិងកូនស្រីរបស់គាត់ហើយនិងមន្ត្រីម្នាក់បានឈរមើលនៅអ្វីដែលខ្លួននិយាយថាគឺជាការបាញ់មីស៊ីលឆ្លងផ្លោងឆ្លងទ្វីបពីកន្លែងដែលมันបង្ហាញឲ្យដឹងនៅក្នុងប្រទេសកូរ៉េខាងជើងបាទចឹងយើងអានបងប្អូនគ្នា Berlin's world power said Tuesday that the international community needed a firm and unified response to North Korean reckless nuclear build-up and missile launch បាទចឹង unify រួមគ្នាបាទចឹងយើងបកបាទ Berlin ទីក្រុង Berlin បាទ world power មានថាប្រទេសមហាអំណាចជាច្រើនបាទ world power ប្រទេសមហាអំណាចជាច្រើនបាននិយាយកាលពីថ្ងៃអង្គារថាបាទ Tuesday បាននិយាយកាលពីថ្ងៃអង្គារថាសហគមន៍អន្តរជាតិបាទ international community បាទសហគមន៍អន្តរជាតិចាំបាច់ត្រូវតែមានការឆ្លើយតបឲ្យបានឆាប់រហ័សហើយនឹងរួមគ្នាបាទ firm and unified response ឆ្លើយតបឲ្យបានឆាប់រហ័សនិងរួមគ្នាចំពោះការបាញ់នៅមីស៊ីលផ្លោងបាទមីស៊ីលផ្លោងហើយនឹងមីស៊ីលដែលបំពាក់ក្បាលនុយក្លេអ៊ែរដោយគ្មានការប្រុងប្រយ័ត្នដោយគ្មានការគិតពិចារណារបស់កូរ៉េខាងជើងបាទទាំងសុំម្ដងទៀតប្រទេសមហាអំណាចជាច្រើនបាននិយាយកាលពីថ្ងៃអង្គារថាសហគមន៍អន្តរជាតិចាំបាច់ត្រូវតែមានការឆ្លើយតបឲ្យបានឆាប់រហ័សនិងរួមគ្នាចំពោះការបាញ់នៅមីស៊ីលផ្លោងឆ្លងទ្វីបហើយនឹងមីស៊ីល
បំពាក់ក្បាលនុយក្លេអ៊ែរដោយគ្មានការគិតពិចារណារបស់កូរ៉េខាងជើងបាទទី2 G7 foreign ministers said in a statement after a launch of Pyongyang's most powerful ballistic missile that North Korea repeated reckless action must be met with a swift, united and robust international response, particularly by the United Nations Security Council បាទ Swift នឹងលឿនរហ័សបាទអញ្ចឹងរដ្ឋមន្ត្រីបាទយើងចាប់ឡើងរដ្ឋមន្ត្រីការបរទេសប្រទេស G7 បាទរដ្ឋមន្ត្រីការបរទេសប្រទេស G7 បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីបាទ in a statement សេចក្តីថ្លែងការណ៍បាទ statement សេចក្តីថ្លែងការណ៍បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីការបាញ់នៅនេះ launch យើងបកកន្លែងនេះការបាញ់នៅ missile ផ្លោងឆ្លងទ្វីបដ៏មានហៅថាកម្លាំងដ៏ខ្លាំងក្លាបាទ most powerful ដែលមានកម្លាំងដ៏ខ្លាំងក្លារបស់ទីក្រុងព្យុងយ៉ាងថាសកម្មភាពដោយគ្មានការគិតពិចារណាដដែលរបស់កូរ៉េខាងជើងបាទអញ្ចឹងយើងបកពីនេះមុនបាទសកម្មភាពដោយគ្មានការគិតពិចារណាដែលរបស់កូរ៉េខាងជើងត្រូវតែបាទ must be meet with បាទនេះ response អញ្ចឹង must be meet with បាទត្រូវតែមានការឆ្លើយតបបាទ must be meet with បាទត្រូវតែមានការឆ្លើយតបឲ្យបានលឿនរហ័សរួមគ្នាហើយនឹងឲ្យបានខ្លាំងក្លាពីសហគមន៍អន្តរជាតិជាពិសេសពីក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបាទ United Nations Security Council បាទក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបាទសូមរងទៀតរដ្ឋមន្ត្រីការបរទេសប្រទេស G7 បាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយបន្ទាប់ពីការបាញ់នៅmissile ផ្លោងឆ្លងទ្វីបដ៏មានសក្តានុពលឬក៏ដ៏ខ្លាំងក្លារបស់ទីក្រុងព្យុងយ៉ាងថាសកម្មភាពបាទសកម្មភាពដោយគ្មានការគិតពិចារណាដដែលរបស់កូរ៉េខាងជើងត្រូវតែមានការឆ្លើយតបបាទ must be meet បាទមិនចាំត្រូវតែជួបការឆ្លើយតបត្រូវតែមានការឆ្លើយតបបាទត្រូវតែមានការឆ្លើយតបឲ្យបានឆាប់រហ័សរួមគ្នាបាទហើយនឹងឲ្យបានខ្លាំងក្លាពីអន្តរជាតិជាពិសេសដោយក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបាទទី3North Korea on Monday test fires its most advanced intercontinental ballistic missiles with the potential to reach the United States. North Korea said that its leader Kim Jong-un oversaw the launch and warned Washington, which has solidified ties with South Korea against making any wrong decision. បាទ solidify នឹងរឹងមាំបាទអញ្ចឹងកូរ៉េខាងជើងបាទយើងបកកន្លែងនេះមុនកូរ៉េខាងជើងកាលពីថ្ងៃច័ន្ទបានធ្វើការសាកល្បងបាញ់បាទ test fire ណាឬក៏ធ្វើការបាញ់សាកល្បងកូរ៉េខាងជើងកាលពីថ្ងៃច័ន្ទធ្វើការបាញ់សាកល្បងនៅmissile បាទផ្លោងឆ្លងទ្វីបដ៏ខ្លាំងក្លាឬក៏ដ៏ទំនើបបំផុត most advanced ណាបាទដ៏ទំនើបបំផុតបាទ missile ផ្លោងឆ្លងទ្វីបដ៏ទំនើបបំផុតរបស់ខ្លួនដែលមានសក្តានុពល with the potential បាទដែលមានសក្តានុពលបាញ់ទៅដល់សហរដ្ឋអាមេរិកបាទ with the potential to reach the United States បាទដែលមានសក្តានុពលបាញ់ទៅដល់សហរដ្ឋអាមេរិកបាទកូរ៉េខាងជើងបាទ North Korean បាទកូរ៉េខាងជើងបាននិយាយថាលោកគឹមចុងអ៊ុនមេដឹកនាំគុណលោកគឹមចុងអ៊ុនដែលជាមេដឹកនាំរបស់ខ្លួនបាទដែលជាមេដឹកនាំរបស់កូរ៉េខាងជើងហ្នឹងបានធ្វើការត្រួតពិនិត្យនៅការបាញ់បាទ oversaw ត្រួតពិនិត្យបាទបានធ្វើការត្រួតពិនិត្យនៅការបាញ់ហើយនឹងធ្វើការព្រមានទៅដល់ទីក្រុងវ៉ាស៊ីនតោនដែលមានសម្ព័ន្ធភាពដ៏រឹងមាំ solidified tie ដែលមានសម្ព័ន្ធភាពដ៏រឹងមាំជាមួយនឹងកូរ៉េខាងត្បូងដោយធ្វើការប្រឆាំងឬក៏ធ្វើការចំទាស់ទៅនឹងការធ្វើការសម្រេចចិត្តខុសណាមួយបាទប្រឆាំងឬក៏ចំទាស់ទៅលើការធ្វើការសម្រេចចិត្តខុសណាមួយបាទ
ចឹងសូមបងសាទៀតកូរ៉េខាងជើងកាលពីថ្ងៃច័ន្ទបានធ្វើការបាញ់សាកល្បងនៅមីស៊ីលផ្លោងឆ្លងទ្វីបដ៏ទំនើបបំផុតរបស់ខ្លួនដែលមាននៅសក្តានុពលបាញ់ទៅដល់សហរដ្ឋអាមេរិកកូរ៉េខាងជើងបាននិយាយថាមេដឹកនាំរបស់ខ្លួនលោកគឹមចុងអ៊ុនបានត្រួតពិនិត្យមើលនៅការបាញ់ហើយធ្វើការព្រមានទៅដល់ទីក្រុងវ៉ាស៊ីនតោនដែលមានសម្ព័ន្ធមិត្តដ៏រឹងមាំបាទជាមួយនឹងកូរ៉េខាងជើងដែលជាសម្ព័ន្ធមិត្តដ៏រឹងមាំជាមួយកូរ៉េខាងជើងឬក៏ដែលមានចំណងតាក់ទងដ៏រឹងមាំជាមួយនឹងកូរ៉េខាងជើងប្រឆាំងទៅនឹងការធ្វើការសម្រេចចិត្តខុសណាមួយទី4 The Security Council has adopted many resolutions calling on North Korea to halt its nuclear and ballistic missile programs since it first conducted a nuclear test in 2006. But China's North Korean closest partners and Russia's with both will veto power at the Security Council has opposed further tightening of sanctions. បាទ will បាទ will ប្រើប្រាស់ tighten ហ្នឹងរឹតបន្តឹងកាន់តែខ្លាំងកាន់តែរឹងមាំបាទចឹងយើងចាប់ផ្ដើមបកក្រុមប្រឹក្សាសន្តិសុខបាទក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិបានសម្រេចនៅសេចក្តីសម្រេចជាច្រើនដែលបានអំពាវនាវបាទដែលបានអំពាវនាវទៅដល់កូរ៉េខាងជើងដើម្បីបញ្ឈប់ to halt បាទដើម្បីបញ្ឈប់នៅកម្មវិធីបាទយើងបកពីក្រែនេះនៅកម្មវិធីមីស៊ីលបាញ់ផ្លោងហើយនឹងមីស៊ីលបំពាក់បាននុយក្លេអ៊ែររបស់ខ្លួនចាប់តាំងពីការសាកល្បងលើកទី1បាទចាប់តាំងពីកូរ៉េខាងជើងនឹងធ្វើការសាកល្បងលើកទី1នៅការបាញ់នុយក្លេអ៊ែរបាទបាញ់មីស៊ីលបំពាក់ក្បាលនុយក្លេអ៊ែរនៅក្នុងឆ្នាំ2006 But China ប៉ុន្តែប្រទេសចិនដែលជាដៃគូដ៏ជិតស្និទ្ធបំផុតរបស់កូរ៉េខាងជើងហើយនឹងប្រទេសរុស្ស៊ីបាទដែលទាំងពីរហ្នឹងប្រើប្រាស់នៅសិទ្ធិ veto បាទ veto power will veto power ដែលប្រើប្រាស់នៅសិទ្ធិ veto នៅឯក្រុមប្រឹក្សាសន្តិសុខបានប្រឆាំងទៅនឹងការរឹតបន្តឹងថែមទៀតនៃការដាក់ទណ្ឌកម្មបាទអញ្ចឹងចិនហើយនឹងកូរ៉េរុស្ស៊ីនឹងបានប្រើសិទ្ធិ veto នៅក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដើម្បីជំទាស់ទៅនឹងការដាក់ទណ្ឌកម្មណាថែមទៀតបាទអញ្ចឹងសូមបងសាទៀតក្រុមប្រឹក្សាអង្គការសន្តិសុខការសហប្រជាជាតិបានសម្រេចនៅសេចក្តីសម្រេចជាច្រើនទៅលើការអំពាវនាវតែធ្វើការអំពាវនាវទៅដល់កូរ៉េខាងជើងដើម្បីបញ្ឈប់នៅកម្មវិធីមីស៊ីលបាញ់ផ្លោងឆ្លងទ្វីបហើយនឹងមីស៊ីលបំពាក់នុយក្លេអ៊ែររបស់ខ្លួនចាប់តាំងពីការបាញ់សាកល្បងចាប់តាំងពីការបាញ់លើកទី1របស់ខ្លួនបាទចាប់តាំងពីប្រទេសរុស្ស៊ីនឹងធ្វើការបាញ់លើកទី1នៅការសាកល្បងអាវុធនុយក្លេអ៊ែរនៅក្នុងឆ្នាំ2006ប៉ុន្តែប្រទេសចិនហើយនឹងប្រទេសកូរ៉េខាងប្រទេសចិនដែលជាសម្ព័ន្ធមិត្តដ៏ជិតស្និទ្ធរបស់កូរ៉េខាងជើងហើយនឹងប្រទេសរុស្ស៊ីដែលប្រទេសទាំងពីរនឹងបានប្រើប្រាស់សិទ្ធិ veto នៅឯក្រុមប្រឹក្សាសន្តិសុខក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលបានជំទាស់ទៅនឹងការរឹតបន្តឹងថែមទៀតនៅទណ្ឌកម្មផ្សេងទី5 In the latest move to bolster three-way cooperation, Japan, South Korea, and the United States on Tuesday activated a system to share real-time data on North Korean launch, which was agreed at the summit among the three country leaders in August. បាទnhưng màពាក្យ booster ហ្នឹងគឺលើកកម្ពស់បាទអញ្ចឹងនៅក្នុងការវិវត្តចុងក្រោយបំផុត in the latest move បាទនៅក្នុងការវិវត្តចុងក្រោយបំផុតដើម្បីលើកកម្ពស់នៅកិច្ចសហប្រតិការ3ភាគីបាទ three way cooperation បាទកិច្ចសហប្រតិការ3ភាគីមានដូចជាជប៉ុនកូរ៉េខាងត្បូងហើយនិងសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានចាប់ផ្ដើមនៅប្រព័ន្ធមួយបាទ activate system បាទបានចាប់ផ្ដើមដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធមួយដើម្បីចែករំលែកនៅទិន្នន័យពិតប្រាកដហើយនឹងឲ្យបានទាន់ពេលវេលា real time data ទិន្នន័យពិតប្រាកដនឹងទាន់ពេលវេលាស្ដីអំពីកូរ៉េការបាញ់របស់កូរ៉េខាងជើង
ដែលបានឯកភាពគ្នានៅឯកិច្ចប្រជុំមួយក្នុងចំណោមមេដឹកនាំនៃប្រទេសទាំង3កាលពីខែសីហាបាទអញ្ចឹងសូមបកភាសាទៀតនៅក្នុងការវិវត្តចុងក្រោយបំផុតដើម្បីលើកកម្ពស់នៅកិច្ចសហប្រតិបត្តិការ3ភាគីដែលមានជប៉ុនមានកូរ៉េខាងត្បូងហើយនិងសហរដ្ឋអាមេរិកកាលពីថ្ងៃអង្គារបានដាក់ឲ្យប្រើប្រាស់នៅប្រព័ន្ធមួយដើម្បីធ្វើការចែករំលែកនៅព័ត៌មានឲ្យបានប្រកបនឹងតាន់ពេលវេលាស្ដីពីការបាញ់មីស៊ីលរបស់កូរ៉េខាងជើងដែលបានឯកភាពគ្នានៅឯកិច្ចប្រជុំមួយដែលក្នុងចំណោមមេដឹកនាំប្រទេសទាំង3កាលពីខែសីហាបាទការបកប្រែនៅអត្ថបទកសែតនេះក៏សូមស្លេះតែប៉ុណ្ណេះហើយយើងនឹងបន្តបកប្រែអត្ថបទថែមទៀតនៅពេលក្រោយបាទសូមអរគុណ